ជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ខ្ញុំបាទវ៉េលីណាបានទទួលប្អូនស្រីវណ្ណាម្ដងទៀតហើយនេះគឺជាជំរុកស្រូវដែលប្អូនស្រីសម្រាប់នៅក្រែខាងក្រោមហ្នឹងឯងនេះជាប្អូនស្រីហើយប្អូនស្រីវណ្ណាគឺជាជនក្រីក្រដែលពីការផ្នែកពីកំណើតហើយគ្មានឪពុកម្ដាយជាកូនកំព្រា សួស្តីចាំសលេងខ្ញុំបានអត់ចាំលោកគ្រូជួបគ្នាភាសាទៀតហើយណាកំពុងធ្វើអីខ្ញុំចាំដាំបាយដាំបាយបាទអូដាំខ្លួនឯងណាចាហើយលង្កិតភ្នែកចឹងដាំកាត់ដែរកាត់ផ្លោបហើយណាប្រមាណឆ្នាំហើយចាប្រមាណឆ្នាំហើយដាំបាយមកនេះតាំងពីតូចមកអូខេបាទអ្វីដែលគួរឲ្យកោតសរសើរប្អូនស្រីនោះបាទគឺប្អូនស្រីមិន ទោះបីពីការផ្នែកມັນដាសុំទានគេទេគឺប្អូនស្រីព្យាយាមរែកទឹកឬក៏រកខ្ចៅដើម្បីយកប្រាក់មកចិញ្ចឹមជីវិតហើយឥឡូវនេះសុខភាពប្អូនស្រីມັນមិនឲ្យផលហើយណាមួយតាមភូមិនេះឥឡូវគេប្រើម៉ូទ័របូមទឹកអស់ហើយហើយយកប្អូនស្រីក៏អត់មានការងារធ្វើដែរអីមិនហើយសុខភាពស្ពឹកដៃមួយជាហៀងមិនអញ្ចឹងអូបាទអត់មកធំ ตู้นี่สปึกมาเพียงទៅឈប់ទៅយួរបានហ្នឹងទេអូបាទបាទបួនដងឯងមកក៏ទៅយួរដងឯងមកនោះណាបាទបាទដងនេះតើកើតទេបាទដើរវិញមកបានច្នាំអឺអាចនេះទេណាពឹងក្មេងៗឲ្យយួរឲ្យមកឲ្យលុយគេទៅណាចាំឲ្យគេទៅមកធំ 500 អីចឹងទៅជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម បាទស្ពឹកដៃមួយជំហៀងហ្នឹងហើយឥឡូវនេះយ៉ាងម៉េចដែរដៃហ្នឹងអាចទៅពេទ្យអីបានទេចាំបងឧបត្ថម្ភលុយឲ្យហើយទៅបានយើងលោកគ្រូហើយទៅពេទ្យទៅត្រូវមានដល់ហ្នឹងហើយមកយើងធ្វើកាត់មុននិមន្តហ្នឹងហើយទឹកអីមុនណាបងខ្ញុំហើយតាំងពីអាយុ8ឆ្នាំអូប្អូនស្រីតែតាំងពីអាយុ8ឆ្នាំហ្មងអូខេហើយ គ្រឿងហូបចុកដែលបងទិញល្មមអស់នៅទឹកត្រីស្អីវិញនៅខ្លះហូបអញ្ចឹងក៏នៅតែដាក់ហូបណាទៅដល់ណៃច្រើនទេនៅហើយច្រើនអានោះខ្ញុំហូបបានហើយបងមានបងប្អូនណាជនក្រីក្រណានោះមកសុំក៏បងប្អូនស្រីបន្តទៀតថាគាត់មកសុំគាត់នឹងពីការផ្នែកដែរគាត់ពីការផ្នែកបាទហើយបងប្អូនស្រីក៏ដាក់ទានចែកគេបានប៉ុន្មានកំប៉ុងអត់គាត់ទីកន្លែងទីកន្លែង បាទប្អូនស្រីក៏ចេះធ្វើបន់បន្តដែរអរគុណប្អូនស្រីឥឡូវថ្ងៃនេះនេះបងបានយកអង្គមកមកបេណាហាសិបគីឡូទុកប្អូនក៏ញ៉ាំតទៀតណាហ្នឹងហើយហើយនឹងវិជុមួយសម្រាប់ប្អូនស្ដាប់បទធរណាហ្នឹងហើយយើងអាចស្ដាប់ធរខ្លះសំរៀងខ្លះទៅហើយដើម្បីឲ្យយើងថាមានធរខ្លួនណាអូនក៏វាល្អដែរណាវិជុនឹងដាក់ថ្មរួចហើយនេះអូនតានហើយយើងបើកវានេះអូនបើកនេះ มีกระลึกปีนะอันนั้นอ่ากราวนี้บาดบาดสมเลงบัดสมเลงหรือก็บัดไอ้คลั่งปั๊บนะอันนี้บาดรอรอปอโอเคลืออ่าโอเคก่อนป้าอุ่นสลับบัดทอดับไอ้มาอับซับนะให้นั่งไงให้ทักการสอล 20,000 เรียลสมา50นี่ประกูลจุนโอนนะโอเคนั่งไงไอ้อำนาจสับรอชุนนี่ได้บานมาปีบงพระชุดอิน នៅសហរដ្ឋអាមេរិកដែលគាត់ឃើញពីការលំបាកប្អូនស្រីហើយកំព្រីឯកោហើយនោះនៅក្រោមជីវភាពសំបានមានទៀតហើយខ្វាក់ឲ្យបងទិញបានកនឹងវិស័យនេះវាអស់ 12,000 ណាហើយនៅសល់ 20,000 ទៀតនេះបកគោឲ្យប្អូនណាហ្នឹងហើយប្អូនស្រីជូនពរទៅបងប្រុសឈុតអ៊ីននឹងក្រុមគ្រួសារគាត់តិចតិចចឹងខ្ញុំសូមជូនពរឲ្យបងប្រុសឈុតអ៊ីនបងប្រុសឈុតអ៊ីននោះទៅរកស៊ីទទួលទានមានបានដាក់ ដកចុះដោះតាមដៃបងប្រាថ្នាយ៉ាងណាសូមឲ្យបានដូចបងប្រាថ្នាសូមបងទទួលពរពីប្អូនបួនប្រការគឺអាយុវណ្ណៈនិងសុខៈពលៈប្តីជាអ្នកបំបីគ្នាគ្នាឡើយហើយក៏សូមអរគុណដល់លោកគ្រូតាំងពីមកផងលោកគ្រូរួមដំណើរទៅណាក៏ដោយឲ្យសុខសប្បាយតាមផ្លូវរហូតបាទសាធុអូខេហើយខ្ញុំបាទវេលីណាក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅម្ចាស់ទៀតចំពោះបងប្រុស ชุดอินนั่งกรงกุศลในสหรัฐอเมริกาบ้านอุปถัมภ์80 ล้านเชื่อมจับใจจุนนอนได้ปอนไซวันหน้าบ้านสมจุนปล่อยบองเต้านั่งกรงกุศลจุดใจสบายสกปรตูตีเมียนบ้านนั่งเพื่อนำนาตนามานะจุดใจสวัสดีเพียบบ้านไอปอนไซสบายใจเด้บ้านนอนดองเตียดหาย
ចាំវាយចិត្តណាហើយមានហ្នឹងហើយមានដេកជាសອບអីទេយមិញអត់បាននឹងសອບអីទេអត់ជាសອບទេបានបាននៅព្រលឹមឡើងបានណាឥឡូវដេកជាសອບអីយេអូខេបាទសូមអរគុណសូម